meripsu aja meripsu. ແລະແນ່ປະປົນឲ្យទៅយកពីកន្លែងធ្វើការអញ្ចឹងបងប្អូនអស់គ្នាទៅមើលតាមខ្ញុំថាគាត់ធ្វើការនៅកន្លែងណាខ្លះហើយគាត់ធ្វើការអីអញ្ចឹងតោះមើលទៅធៀបតាមផ្លូវផង. ស្ដាប់បទភ្លេងមួយលេងទលុងទុងទលុងទុងយ៉ាងពីរោះជាប់ចិត្តតែម្ដងហើយឥឡូវយើងធ្វើដំណើរទៅតាមកាត់តាមផ្លូវនេះព្រោះអីផ្លូវមួយនោះពេលម៉ោង3កន្លះគឺជាប់ឡានបើសហើយយើងទៅអត់រួចទេហើយយើងបើកវាងមកតាមផ្លូវនេះវិញម្ដងដើម្បីឲ្យមានដំណើរការរលូនទៅមុខទៀតហើយនេះគឺជាផ្ទះអ្នកស្រុកដែលនៅជិតភូមិរបស់ខ្ញុំដែរ គឺនៅជ្រុងមកខាងផ្លូវគឺភូមិនេះគឺជាភូមិថ្មីហើយខាងមុខហ្នឹងគឺផ្លូវកន្លែងកែងបត់ឆ្វេងបត់ស្ដាំច្រើនណាស់គឺផ្លូវនេះក៏លិចក៏លុកក៏លាក់ច្រើនគឺត្រូវតែបត់ឆ្វេងបត់ស្ដាំអញ្ចឹងទើបទៅដល់គោលដៅដែលយើងត្រូវទៅបើផ្លូវខ្ញុំវៀងមកពីខាងនោះគឺមកខាងនេះនេះគឺផ្លូវនោះគឺជិតជាង ប៉ុន្តែដោយសារមកបីកន្លះកូនក្មេងវាចេញមកពីរៀនទើបវាជាប់ផ្លូវហើយយើងត្រូវទៅផ្លូវវៀងមកជុំតែម្ដងហើយបើយើងបើកតាមផ្លូវវៀងត្រូវកាត់ភូមិអ្នកស្រុកហើយបងប្អូនឃើញសសនឹងទេគឺគេដាក់អានឹងកុំឲ្យយើងបើកលឿនព្រោះណាកាលណាបើកលឿនវាលោតទៅដំណងនេះឡានប៉លីសមានរឿងអីទៀតហើយណាថ្ងៃនេះបើកទៅឃើញឡានប៉លីសច្រើនមែនតែនហើយ ត្រង់សឹងតែគ្រប់ទីកន្លែងតែមិនដឹងមានរឿងអីហើយខាងឆ្វេងដៃបងប្អូនឃើញគឺកន្លែងហ្នឹងគឺជារ៉ារថភ្លើងដែលគេធ្វើកន្លែងសម្រាប់ចតឡានហើយចតឡានអត់យល់លុយទេគេបន្តជិះរថភ្លើងទៅគេយល់លុយហើយយើងបានបន្តដំណើរទៅមុខទៀតហើយកន្លែងប្រពន្ធខ្ញុំធ្វើការមិនឆ្ងាយប្រមាណទេប៉ុន្តែវាក្នុងមួយប្លុកវាមានដែល traffic light គឺភ្លើងស្តុបភ្លើងស្តុបប៉ុន្តែខ្ញុំបើកតាមផ្លូវផ្សេងទៀតទេហើយផ្លូវនេះក៏វាមិនឆាប់ប្រមាណដែរប៉ុន្តែវារៀងស្រឡះនៅចរាចរណ៍បន្តិចព្រោះផ្លូវនោះមកប្លុកជាប់មួយមកប្លុកជាប់មួយហើយខ្ញុំមិនដឹងថាប្លុកខ្មែរយើងហៅអីនោះហៅមកសង្កាត់ទេហ្នឹងហើយកន្លែងនេះគឺនៅខាងស្ដាំដៃគឺកន្លែងកូនក្មេងរៀនគឺ high school ឃើញឡានបើសបើសពណ៌លឿងលឿងហ្នឹងហើយនៅស្រុកអាមេរិកគឺវាស្ដៀងស្ដៀងតែគ្នាទេប៉ុន្តែបងប្អូនដែលមិននៅអាមេរិកក្រែងលោមានភាពខុសគ្នាហើយនេះនៅសាលារៀនគេដាំដើមឈើនេះមានផ្កាល្អណាស់ហើយទៅនេះប៉លីសទៀតអ្ហ៎ខ្ញុំបងប្អូនក៏ប៉លីសទៀតហើយនេះខ្ញុំឃើញប៉លីសច្រើនប៉ុន្តែខ្ញុំ
thọt bàn khla khla pru bạc lan phong tru thọt phong nhẹ nhò nhẹ nhò chứ được à rom em sâu nâng hay nè đèn bông ô nơi bật tê cái và hai chỉ là bơ nâng việc khóc nè hay nít chi ở cả là o chi chồng nâng chồng nô chết ở bóc nhôm đại ban à thọt đầm bay chạy đầm lê tự đọc bông ôn kia sắp sai và nít sắp sai bò đầm miến á nhưng mình bạch miên krom hôn ấy thì cứ YouTube YouTube cứ YouTube ở channel dương môi pri pri dương sắp sai mấy sắp sai thứ ở tại dương miên ở sầm mặt tập hiệp đầm bay sắp sai ấy lời nít bạc tay tay cứ mở đọc krom hôn propun sầm lạnh khi nhom thưa ca hơi cứ khi nhom bạc dư dư đầm bay phát đặt dục ទឹកទៅភាពទាំងអស់នេះជុំវិញក្រុមហ៊ុនដែលអាចធ្វើបានចែកជូនបងប្អូនទាំងអស់គ្នាមើលហើយគឺឡានត្រាក់វែងវែងបងប្អូនដឹងគាត់ធ្វើអីទេគាត់ធ្វើរបស់ស្រួលរបស់ស្រួលម៉េចនៅពេលដែលយើងធ្វើកិច្ចការអស់កម្លាំងទៅយើងឡើងទុំឬនឹងគឺស្អីគឺក្រែដេកហ្នឹងណាពូកេងណាពូកទទួលទានព្រះដំណេក ហើយធ្វើឲ្យអ្នកដតីសុខស្រួលនេះគឺក្រុមហ៊ុនគាត់ឈ្មោះថា Simon បងប្អូនគឺអាចសអេសនឹងទេហើយកន្លែងនេះគឺថាប្រែណេមផងគេបយូធីអេឃើញទេហើយឡានត្រាក់ធំធំគេចាំទៅទទួលយកពូកហ្នឹងហើយខ្ញុំរងចាំគាត់នៅទីនេះសិនសម្រាប់គាត់ដល់ម៉ោងចេញមកទាល់តែចាំគាត់នៅកន្លែងនេះសិនមកមុនម៉ោង បើកឡានលឿនពេកជន់យោតែម្ដងដល់ពេលចឹងមកដល់មុនម៉ោងតាមពិតទៅមិនមែនមកមុនម៉ោងទេគឺថាយើងបើកឡានល្មមទេហើយប៉ុន្តែយើងមកលឿនពេកមិនមកមុនម៉ោងទេណា នឹងចាំទើបទស្សនាបន្តទៅទៀតតាកាន់តែចាស់ហើយបានធ្វើ YouTube ប៉ុន្តែអីទេបើនៅក្មេងធ្វើអត់ការទេដល់ចាស់អញ្ចឹងបានធ្វើការព្រោះវាចាស់ទៅមានបទពិសោធន៍ច្រើនណាស់ដល់មានបទពិសោធន៍តិចពេកធ្វើមិនកើតព្រោះអីខ្ញុំទៅមុនគាត់ចេញពីធ្វើការ 15 នាទី ដោយសារប្អូនថ្លៃខ្ញុំគាត់តែចេញយឺតនោះទៅមួយប្អូនថ្លៃខ្ញុំទេគឺទៅឡានតែមួយហើយបងប្អូនទាំងអស់គ្នាឃើញត្រាក់ហ្នឹងគឺធូមធូមអញ្ចឹងគឺដូចខ្ញុំបានប្រាប់អញ្ចឹងគឺគាត់ចាំដឹកយកពូកគេធៀបអាកាសហ្នឹងណាល្អមើលពពកទៅសោះដូចជាសំឡីកបាស់អញ្ចឹងហើយហ្នឹងគឺត្រាក់ទៀតហើយធូមធូមណាស់គឺហើយខាងនេះគឺផ្លូវច្រកគាត់ចេញមកគឺអ្នកធ្វើការចេញកន្លែងប្អួយពីរហ្នឹង គឺចេញមកខាងនឹងឯងហើយខាងស្ដាំដៃខ្ញុំនោះខាងនោះគឺខ្ញុំផ្ដិតយកតាមនេះនោះគឺជា office ហើយអ្នកឃើញគាត់ចេញមកទឹងមើងទឹងមើងហ្នឹងខ្ញុំអង្គុយចាំយូរដែរបើបងប្អូនទាំងអស់គ្នាមិនជាយូរប្រហែលនេះនោះព្រោះអីខ្ញុំថតកាត់ចឹងទៅខ្ញុំអ្នកនៅចាំមិនយូរទឹងមើងម៉ោយហើយខ្ញុំឡាយបិទខាងនេះព្រោះអីវាក្តៅពេកយកក្តាស់កតុងបិទវាថ្ងៃចាំងមកចំម្ដងហើយ ហើយនេះមកដល់ហើយអាវពណ៌ខៀវស្រងាត់ទឹងមើងទឹងមើងនឹងហើយប្រពន្ធខ្ញុំបងប្អូនក៏ធ្លាប់ឃើញដែរជារឿយៗប្រពន្ធសម្លាញ់ជាង 30 ឆ្នាំហើយហើយឯហ្នឹងក៏បានឡើងជិះនៅរថយន្តពូលគឺឡានពាក្យធម្មតាបាននឹងសពគ្រប់រួចស្រេចបាច់ហើយជាការចាំបាច់ដាក់ខ្សែក្រវ៉ាត់ព្រឹបហើយនៅនេះបើអត់ដាក់ខ្សែក្រវ៉ាត់វាខុសច្បាប់ ហើយអ្នកណាអាមេរិកក៏ដឹងដែរប៉ុន្តែនិយាយឲ្យចេះតែនិយាយទៅឲ្យវាបានតែអ្នកតំណងហើយនេះខ្ញុំបើកវៀងទៅតាមក្រោយដើម្បីមានឱកាសនឹងផ្ដិតយកនៅខ្សែវីដេអូជីវិចនេះដែលមានចលនានឹងចែកទៅដល់បងប្អូនយើងទាំងអស់គ្នាបានមើលគឺឡានត្រាក់ច្រើនណាស់វែងវែងគឺគេមកផកនៅខាងក្រោយនឹងគឺចាំទទួលពូកនឹង គឺពូកដឹកអូយដឹកមួយថ្ងៃមួយថ្ងៃគេការធ្វើធ្វើបឹងកន្លែងហ្នឹងពូនខ្ញុំធ្វើកន្លែងស្រាលទេគឺដេហើយបើអ្នកដតីទៀតចឹងលើកពូកហ្នឹងដែរអានេះជាបច្ចេកវិទ្យា
បច្ចេកទេសពីបុរាណគឺមិនមែនជាបច្ចេកទេសនៅយុគសម័យនេះទេគឺក្រុមហ៊ុននឹងគាត់អត់ទាន់អាប់ដេតនៅរោងចក្រគាត់ត្រូវលើកនឹងមនុស្សហើយនេះគឺផ្លូវក្រោយក្រុមហ៊ុនហើយហើយមានជារុក្ខវិថីគឺមានដើមឈើដើមទាំងសងខាងគឺមើលទៅទិដ្ឋភាពគួរឲ្យជាទីរីករាយឆ្លោះឃើញនៅថ្ងៃនេះមេឃដល់ស្រឡះឃើញពពកដូចជាកបាស់អញ្ចឹងគឺសប្បាយរីករាយអញ្ចឹងហើយក៏មិនដាច់ចិត្តអាណិតខ្លួនហ្នឹងហើយអាណិតខ្លួនម៉េចបងប្អូនគឺអាណិតខ្លួនមិនបានធ្វើគេការដើម្បីថតវីដេអូចែកបងប្អូនយើងមើលកំសាន្តហើយយើងក៏បង្ហោះទៅផ្សារហ្នឹងឈ្មោះថាផ្សារ Walmart ដោយសារថ្ងៃស្អែកនេះគឺប្រពន្ធខ្ញុំត្រូវធ្វើនំធ្វើនែកបំរុងទុកនៅថ្ងៃអាទិត្យដើម្បីធ្វើបុណ្យ100ថ្ងៃសម្រាប់បងប្អូនថ្លៃខ្ញុំហើយក៏មានបុណ្យ3នៅចុងសប្តាហ៍នេះខ្ញុំនឹងព្យាយាមផ្តិតយកនៅសកម្មភាពភ្លាមៗចែកជូនទៅដល់បងប្អូនយើងមើលកំសាន្តទៅបងប្អូនយើងកុំភ្លេចចាំរងចាំទស្សនាហើយគាត់សួរខ្ញុំថាអស់ពងទានៅខ្ញុំមិនដឹងអីខ្ញុំទៅមើលទូខាងក្រោមថាអស់ហើយដល់តែពេលនេះគាត់ទិញបន្ថែមឲ្យមកដល់ផ្ទះបើកមើលទូខាងលើនៅពេញប៉ុន្តែវាអត់អីទេពងទាំងអស់នេះគឺសុទ្ធពលគឺសុទ្ធទាំងអស់នេះគឺយើងអាចទុកខ្លះស្អីបានហើយមិនចាំបាច់យកទៅដាក់ខាងក្រៅទេហើយអញ្ចឹងក៏សូមបងប្អូនទាំងអស់គ្នាទស្សនាកំសាន្តជាមួយខ្ញុំកំដរទៅដោយទៅភ្លេងដល់ពីរស់មួយបាត់ផងហើយអញ្ចឹងក៏សូមជូនទស្សនាទាំងអស់គ្នាភ្លេងនេះពីរោះទេជុងក្រឹបជុងក្រឹបជុងក្រឹបហើយបន្តពីការទិញរបស់របរដែលយើងត្រូវការនៅផ្សារ Walmart ហើយយើងក៏បន្តដំណើរត្រឡប់មកផ្ទះវិញហើយនៅពេលវេលាគ្រានេះគឺជាល្ងាចថ្ងៃសុក្រហើយក៏ឡានទាំងអស់នេះគឺជាឡានបើក៏នៅតែមានការធ្វើដំណើរទៅមកមិនទាន់ចប់នៅឡើយទេព្រោះនេះនៅផ្លូវឆ្ងាយវាហើយជាសពណ៌ឡានបើសនេះគឺបើកទៅឆ្ងាយត្រូវយកក្មេងទៅដាក់នៅគ្រប់ផ្ទះទាំងអស់ហ្នឹងគឺគាត់ចំណាយពេលច្រើនដើម្បីនឹងបើកឡានទៅមកហ្នឹងហើយនៅក្នុងគណៈនេះយើងក៏បានធ្វើដំណើរសន្សំតាមរថយន្តដើម្បីត្រឡប់មកផ្ទះវិញហើយនៅទិដ្ឋភាពទៅតាមដងផ្លូវគឺ
បងប្អូនទាំងអស់គ្នាគយគន់មើលគឺថាទិដ្ឋភាពទាំងអស់នេះគឺស្អាតមែនតើហើយនៅតាមដងផ្លូវទាំងអស់នេះឥឡូវនេះគឺដល់ផ្លូវបត់ជួផ្ទះខ្ញុំហើយហើយបងប្អូនតែងតែចំណាំអញ្ចឹងទៅគឺថាផ្ទះខ្ញុំគឺផ្លូវមាន gas station មួយគឺបត់ចូលមកហើយគឺថាมันជាអាកបាំងអីទេព្រោះដូចក្នុងរឿងកុនអញ្ចឹងកន្លែងណាដែលជាទីតាំងរបស់គេថតផ្ទះរបស់តួគឺតែងតែបង្ហាញនៅកន្លែងហ្នឹងឬក៏ផ្លូវហ្នឹងដែលបើកជញ្ជូលជញ្ជូលហើយចំណាយផ្ទះរបស់ខ្ញុំក៏ដូចគ្នាអញ្ចឹងដែរហើយក៏បងប្អូនអាចស្គាល់ទីកន្លែងដែលខ្ញុំរស់នៅនឹងផ្លូវដែលខ្ញុំបើកតែងតែបើកជញ្ជូលជញ្ជូលព្រោះអីវាក្នុងការរស់នៅគឺជារឿងដដែលដដែលទេបងប្អូនប្រចាំវីដេអូយូរយូរទៅគង់តែចាំខានអូជិតមកដល់ផ្ទះហើយតាមដានហើយនេះគឺជាច្រកចូលផ្ទះរបស់ខ្ញុំហើយជិតមកដល់មែនតែនហើយសន្សំបន្តិចម្ដងតែម្ដងបងប្អូនឃើញលំលឹមមានចាំហ៎វីដេអូហ្នឹងផ្លូវហ្នឹងបើអត់ចាំមើលទៀតដើម្បីឲ្យចាំតែទៀតគឺចាំហើយមើលដដែលដដែលព្រោះអីវាក្នុងការធ្វើដដែលដដែលហ្នឹងទៅមកមានទៅឯណាហ្នឹងទៅចេញទៅក្រៅមកផ្ទះទៅក្រៅប៉ុណ្ណឹងឯងគឺទៅមកប៉ុណ្ណឹងឯងឥឡូវក៏មកដល់នៅទីបញ្ចប់ហើយហើយមកដល់ផ្ទះហើយបានរៀបនឹងផកឡានហើយមកដល់ផ្ទះហើយណាមកដែរបងប្អូនទាំងអស់គ្នាទៅដើរលេងជាមួយខ្ញុំយកពុនឲ្យទៅផ្សារទៀតបាយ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 ជួបគ្នាខ្សែវីដេអូហើយបាយបាយអូខេបាយបាយជួបគ្នានៅខ្សែវីដេអូបន្តបន្តទៀតជាងខ្សែសបុកសុខសบายសាយសបុកផងអូខេ